ពូជិះទូកមួយ ជិះទូក OK អីពូពូលើកខ្ញុំថៃលើកថៃ ជិះទូកអី ជិះទូកតាខ្ញុំមិនជួយណា ជិះទូកហ្នឹងឯងបើគេថ្លឹងគីឡូ ខ្ញុំចេះណាហើយថ្លឹងគីឡូខ្ញុំថៃ ថ្លឹងគីឡូទូកគេមានគេហៅថាទម្ងន់គេត្របានប្រមាណហើយអត់ដឹងថាចាយគីឡូប្រមាណផងដាក់ទៅលិចទូកទៅវាមិនគ្រោះថ្នាក់ដល់ភ្ញៀវ ហើយកន្លែងកន្លែងព្រោះប៉ុណ្ណានេះមានជីងទេចា អូជីងមិនស្និទ្ធដូចព្រោះខ្ញុំត្រឡប់តែប្រើតែដៃបុរាណបុរាណ លើកអញ្ចឹងថ្មីមែនកន្លែងនេះ ថ្មីទេវាប្លែកមើលប្រមាណទេវិញ50 60ប៉ុណ្ណា ហើយពួកអាធ្ងន់ទេអី អត់ធ្ងន់មើលមនុស្សការងារវាស៊ាំណាស់ណាទៅចង់ចឹងអឺ50 55 55 55ជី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 បានជីបានជីបាន អូយ ហេដូចស្ទើបហី ចែជីទូមែនចែ ចាជិះទូក បាទបាទ ហើយទៅដល់ពូ បាទ ធ្វើអីគេ ខ្ញុំវាស់ទំហំ គាត់តែមកគេចាប់ពូមកនឹងថ្លឹងខ្ញុំហើយតា បាទអាគេខាងថ្លឹងខ្ញុំខាងវាស់អាវ ថ្មីមែន អីហេចែឯងប្រុងជីទូកអត់ប្រុងពាក់អាវពងប្រយ័ត្នលិចលងងាប់ហ៎អានឹងខាងខ្ញុំគឺសុវត្ថិភាពលើពួកខ្ញុំហ្នឹងហើយនៅពេលដែលមានបញ្ហាគឺមេស្ដីឲ្យខ្ញុំមិនមែនស្ដីឲ្យភ្ញៀវទេប្រាប់ឲ្យហើយ អញ្ចឹង បាទចឹងចែឯង ចឹង បាទចែឯងចេះហែលទឹកអត់ទេ អត់ អត់ហ្នឹងឯងមិនគេឲ្យពាក់អាវពងចឹងមិនខ្ញុំវាស់ឲ្យហ្នឹងណាព្រួយទំហំយើងត្រូវវាស់ដៃយើងចឹងមកមិនយើងដាក់អាវពងឲ្យវាត្រូវ OK បាទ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 សុំតិចណាចែណា OK កុំប្រកាន់ណាចែណាការងារខ្ញុំគឺតែប៉ុណ្្នឹងអូមកទៅនេះវិញមកឆាយឈប់អូ ដឹងណា ជួយជួយចម្លងទៀតអូត្រូវមុំចាព្រោះអីអាវពងយើងមានតែមួយអាងពាក់ប៉ុណ្ណាក៏ត្រូវដែរអត់អីទេ ហើយបើមានតែមួយទៅណាខ្ញុំវាស់ធ្វើអី ខ្ញុំខ្លាចចែងធំជាងហ្នឹង Sorry, sorry. អើយរឿងច្រើនមែន បាទចែបាទចាំតិចណាចាណាខ្ញុំសុំពាក់ឲ្យបន្តិច OK ត្រូវអត់ចាត្រូវអត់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 សូវតឹងណាអីចា OK មកហ្នឹងហើយ OK ណាចាណាខ្ញុំអត់អីចាំតិច OK ចាឯងជីទៅដោយសុវត្ថិភាពហ្មងឃើញពួកខ្ញុំមើលចាឯងចឹងដិតដល់អត់ចា ដិតដល់ OK តោះចាតោះអាចទៅបានចា អរគុណ សុខសប្បាយណាចាណា គេមកហើយណាគេឯងដាក់គិតតែមើលស្រីស្អាតមនកគេមកអស់ហើយនៅតែម្នាក់ទេហាកាហ្វឿង តាលុ ពូថ្លឹងខ្ញុំអត់ តើតើតើ Sorry, មិនខ្លាំង sorry. ចោះចែមិញឃើញពួកឯងលើកថ្លឹងហ៎ចោះខ្ញុំអត់លើកថ្លឹងចង់ អត់ទេបងគ្រាន់តែកលេចទៅបងដឹងគីឡូណៃហុកជាងហើយតើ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  មានណាគីឡូស្រាជាងហ្នឹងតាពួកឯងលើកគេលើកតិចទៅ អត់អត់អត់អាអាស្រាលហ្នឹងរត់ទៅបានតើតើតើអាស្រាលហ្នឹងបាច់ទេគេថ្លឹងណាស់ធុនធុនមួយបីជីចាពងសក់ពងសក់ បងវាស់ទំហំអូនអត់ អត់អត់អត់ទេអូនឯងចង់ជិះទូកមែន អូនចង់ជិះទូក អើណែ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 អត់មានវត្តមានអីទេណែពាក់អាវពងឲ្យជិះខ្លួនឯង មិញមិនបងវាស់បងស្រីនោះ អាអាហ្នឹងគេវាស់ចឹងហើយបើអញគេអត់វាស់ទេអត់អីទេ វាស់អូនតិចទៅ អឺវាមិនអីទេ ហើយចុះបើអូនលងទឹកស្លាប់បានណាគេជួយអើ អូយគ្មានណាគេខ្វល់ទេណាឯងងាប់ណាងាប់ទៅគ្មានណាគេខ្វល់ទេមិនអីទេ អូនណា ងាប់អញសាច់ដុំប៉ុណ្ណាណីហើយខ្លាច់លងទឹក អេពូថៃហ្នឹងពូ អូអូអូហ៎ ថៃ ជិះទូកអីពូ អ ស្លឹក ត់ទេខ្ញុំទៅថតរូបតែខ្ញុំចោលអូយ ថតរូបគេលោកអូ ខ្ញុំថតរូបទេមិនវាយលើកខ្ញុំចឹង ជាប់ចកែបាត់ពូស្មានណាក្មួយអីទៅចូលអីណាជិះទូខំថ្លឹងគីឡូហ្នឹង អូដល់កយចឹងចាប់ចកែចាប់អីនេះត្រូវឈឺមែននេះខ្ញុំមានកៀកមួយនេះកៀកក្តៅស៊ីស៊ីធម្មជាតិបាត់ទៅល្អណាស់បាត់ទៅបាត់ហ្មង អូអូអរគុណនៅក្មួយចឹងណា ចាហើយបងឈ្មោះអី ឈ្មោះពូណម ពូណមអត់ស៊ីមួយឈ្មោះសោះពូ ឈ្មោះអីវិញចុះ ពូសំណាងទៅ ទទួលក្មួយសំណាងអីធ្វើសន្តិសុខណាក្មួយអើយ ចង់បានឈ្មោះអីវិញចុះ ពូយៈ ពូយៈពាក់យុអើយពូ អេនៅស្រុកគេហៅពូពូឈ្មោះយៈយៈយៈ អូយ លើកចុះវាអាមនុស្សមានកម្លាំងហ៎ កលាស់មកបាក់ស្ដាប់ហ៎ កុំទៅកលាស់ទៅក្មួយអើយ តែដល់បិទហ្នឹងខ្ញុំទៅថតរូបតើ អឺអរគុណណាស់ក្មួយណា ចា ចាំតិចចា មិនទៀតអី ចូលចូលចូលចាំតិចកុំមុតកុំមុតតែកាលណាមុតចែងអាពោះនេះវាវាធ្វើឲ្យរីកចាំតិចណា OK មួយមួយដកទៅហាមួយមួយ OK អញ្ចឹងចែអាចជិះទូកបាននេះចែទំហំចែឯងអាចជិះទូកបានអាចពាក់អាវពងនេះបានចឹង អាអត់ទេ អាអីចុះក្រែងចែឯងជិះទូក ខ្ញុំមកថតរូបតា អញថតរូប ចា អីចុះសំសុកអីមកអត់ព្រមប្រាប់ខ្ញុំ អេខ្ញុំប្រាប់គាត់ឲ្យម្ដងឯតា អូខ្ញុំសុំទោសចាស់ខ្ញុំអត់ចង់ធ្វើចឹងទេចានេះជាកាតព្វកិច្ចរបស់ខ្ញុំចុះឧទាហរណ៍ថាចាឯងមិនមែនមកថតរូបចាឯងមកជិះទូកចុះបើសិនជាលងងាប់ណាទទួលខុសត្រូវគឺមានតែខ្ញុំហ្នឹងហើយចា អូអាហ្នឹងវាមិនអីទេ បាទ តែខ្ញុំឆ្ងល់ត្រង់នេះនៅសិនសិននៅហ្នឹងគេអត់មានប្រើឧបករណ៍អីគេប្រើដៃសុទ្ធចឹងហ្មងហ៎ បាទនៅនេះគឺគេប្រើកម្លាំងពលកម្មសុទ្ធហ្មងចា ងាប់ហើយហើយមែនហ្នឹងក៏ចិត្តអាក្រក់ម៉េះ អត់ទេមេខ្ញុំមានចិត្តអាក្រក់ទេគាត់ចិត្តល្អតាតែខ្ញុំចង់ធ្វើអាកម្លាំងពលកម្មនឹងខ្លួនឯងចឹងណា អញ្ចឹងហ៎ បាទដោយសារវាច្បាស់ អូ បាទនិយាយមែនណាដូចឧទាហរណ៍ថាខ្ញុំវាស់គ្រាន់តែខ្ញុំដាក់ដៃពុបវាស់ដល់កម្រិតមួយដែលថាអូអាចជិះទូកបានគឺបានឃើញអត់ ខូចណាស់ អូខ្ញុំទៅចេះខូចអីចាអារឿងចឹងចឹងខ្ញុំអត់ចង់កេងប្រវាញ់មួយចាឯងទេខ្ញុំនិយាយមែនការងារខ្ញុំច្បាស់លាស់ហ่ะ ឲ្យតែអញ្ចឹង បាទខ្ញុំសុំទោសណាចាណា បីទេ បាទ ហើយមិនទេដៃហ្នឹង ខ្ញុំខ្ញុំវាស់អញ្ចឹងរហូតហើយមួយថ្ងៃភ្ញៀវ2 300នាក់អញ្ចឹងវាធ្វើឲ្យយើងនឹងវាស្ពឹកសាច់ដុំឈឺសាច់ដុំអញ្ចឹងណា អូយងាប់ហើយឈឺតាំងក្មេងហ្នឹងណាខ្ញុំឲ្យអានេះនេះខ្ញុំឲ្យ អូអានេះគេចា កៅអៀក្តៅស៊ីស៊ីធម្មជាតិ អូអានឹងជាផលិតផលរបស់ប្រទេសណា បោះចិនប៉ុន្តែស្តង់ដារអឺរ៉ុប ស្តង់ដារអឺរ៉ុបដូចចែមែន ដូចដែរហ្នឹង ខ្ញុំមើលចែទៅដូចអឺរ៉ុបអឺរ៉ុបអីទេចែនិយាយចឹងចែអាហ្នឹងគេប្រើមិនទៅ មានអីគ្រាន់តែបកមកបិទតែកន្លែងយើងឈឺចុកព្រួយហ្នឹងមក អូ វាក្តៅងំល្អកាត់បន្ថយការឈឺចាប់លឿនហ្មង អូហើយតម្លៃគេមិនទៅចែមកប្រអប់ តម្លៃសមរម្យមករដង8រៀលតែឥឡូវគេ discount 50%សល់តែ4ដុល្លារ វ៉ាវហ្នឹងហើយចែខ្ញុំអរគុណច្រើនណាស់ណាចែមានបងប្អូនណាខ្លះដែលគាត់តែងតែឈឺខ្នងឈឺស្មាចុករយស្មាឬមួយក៏លលាកសរសៃពោះសាច់ដុំថ្លោះក្រិចឬមួយកពើអីគឺថាខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងកៅអៀក្តៅ CC ធម្មជាតិណាបងប្អូនហើយបើសិនជាបងប្អូនបិទទៅគឺថាក្តៅងំល្អកាត់បន្ថយការឈឺចាប់លឿនបងប្អូនឃើញខ្ញុំជាមួយនឹងពូណមអត់ដូចខ្ញុំអញ្ចឹងខ្ញុំឈឺស្មាអីចឹងទៅខ្ញុំចុករយខ្ញុំឲ្យតួស្រីយើងបិទឲ្យគឺថាក្តៅងំល្អហើយកាត់បន្ថយការឈឺចាប់បានលឿនទៀតហើយមិនតែប៉ុណ្ណោះបងប្អូនឃើញពូណមអត់គាត់ឈឺចង្កេះឈឺអីគាត់ឲ្យតួស្រីបិទឲ្យនិយាយទៅគឺថាកាត់បន្ថយការឈឺចាប់បានលឿនដូចគេថាហ្មងបងប្អូនហើយមិនតែប៉ុណ្ណោះហាគឺជាផលិតផលពីប្រទេសចិនស្តង់ដារអឺរ៉ុបហើយតម្លៃធម្មតាមួយប្រអប់8ដុល្លារហើយឥឡូវនេះហាគេបញ្ចុះ50%នៅសល់ត្រឹមតែ4ដុល្លារតែប៉ុណ្ណោះធានាថាប្រើបានផលហើយបើសិនជាអត់បានផលទេអាចប្ដូរយកលុយវិញបានណាបងប្អូនហើយសម្រាប់អត្ថប្រយោជន៍កៅអៀក្តៅនេះគឺថាបន្ធូរការឈឺចុកចាប់ជួយបំបត្តិការឈឺចាប់បណ្ដោះអាសន្នដែលតាក់ទងទៅនឹងរលាកសន្លាក់ឈឺកញ្ចឹងកឈឺខ្នងឈឺស្មាចុករយស្មារលាកសរសៃពោះសាច់ដុំថ្លោះក្រិចរមួលកពើអីគឺថាត្រូវតែម្ដងហើយស័ក្តិសមសម្រាប់អ្នកដែលចុករយចង្កេះឈឺចង្គង់ជាប្រចាំហើយក្តៅងំជាប់បានយូរដោយប្រើប្រាស់បច្ចេកវិទ្យាថ្មី Far Infrared ណាបងប្អូនបាទបើសិនជាបងប្អូនចង់បានកៅអៀក្តៅ CC ធម្មជាតិនេះបងប្អូនអាចធ្វើការតាក់ទងបានតាម page CC ធម្មជាតិនេះបានឬក៏បងប្អូនអាចរកទិញនៅតាមផ្សារតាមម៉ាតឬក៏តាមឱសថស្ថានតាម pharmacy អីក៏មានដែរ។